ក្រុមណាននឹងបាន QI Community CL បន្ទាប់ពី Manchester City ឈ្នះពានរង្វាន់ Premier League និង FA Cup Manchester City នឹងចាប់ផ្តើមរដូវកាលថ្មី2023នៅក្នុងពានរង្វាន់ Community Seal បន nee ្ទាប់ពីពួកគេបានខ្លាចជាក្រុមអង់គ្លេសដំបូងដែលបានឈ្នះពានរង្វាន់3នៅក្នុងមួយរដូវកាលនៅក្នុងរយៈពេល2ទសវត្សរ៍ចុងក្រោយមីខេលបានចូលរួមពានរង្វាន់បាល់ឆាកប្រចាំឆ្នាំមួយនេះពីលើកជាប់គ្នានៅក្នុងពីររដូវកាលកន្លងមកក៏ប៉ុន្តែបរាជ័យទាំងពីរលើកពួកគេបានរងបរាជ័យមួយទល់នឹង0ក្រុមផ្ទៃចិត្តរបស់ក្រុម Leicester City កាលពីឆ្នាំ2021មុនពេលចាញ់ Liverpool 3ទល់នឹង1នៅរដូវកាលបន្ទាប់ក៏ប៉ុន្តែក្រុមដែរដឹកនាំដោយលោក Pep Guardiola បានស្ដារមុខមាត់របស់ខ្លួនសារជាថ្មីនៅក្នុងរដូវកាលក្រោយដោយត្រឹមជួយ តតាំងជាមួយក្រុមអាសណាល់ដែលជាក្រុមលេខ2នៅក្នុងក្របខ័ណ្ឌ প্রিম លីករដូវកាល2022-2023តាមពិតទៅ Community Seal តម្រូវឲ្យក្រុមជើងឯកក្របខ័ណ្ឌ প্রিম លីកនិង FA Cup ប្រកួតតទល់គ្នាក៏ប៉ុន្តែដោយសារតែ Manchester City ឈ្នះពានរង្វាន់តាំងពីនេះទៅកៅអីមួយផ្សេងទៀតត្រូវបានផ្ដលជូនទៅឲ្យក្រុមលេខ2នៅក្នុងលីក Hakimic បាក់ចែកនៅក្នុងការវិលត្រឡប់ទៅកាន់ក្រុម ريال ម៉ា дри តដូចទៀតថ្មីថ្មីនេះក្លឹប ريال ម៉ា дри តត្រូវបានគេរាយការណ៍មកថាអាចនឹងមានឱកាសទទួលបានការវិលត្រឡប់មកវិញរបស់ខ្សែការពារឆ្នាំ Hakimic ចំពេលដែលក្លឹបយកនៅក្នុងប្រទេសអេស្ប៉ាញកំពុងត្រៀមខ្លួននៅក្នុងការពង្រឹងក្រុមរបស់ខ្លួនបន្តទៀតនៅលើទីផ្សារដោះដូរកីឡាករដក្តៅខាងមុខជាការប៉ះណាស់នៅក្នុងរយៈពេលថ្មីថ្មីនេះក្លឹប ريال ម៉ា дри តបានធ្វើឲ្យការប្រកាសរុញរលហើយនៅក្នុងការនាំយក Franck Garcia និងកីឡាករ Brahim Diaz ត្រឡប់មកកាន់ក្លឹបវិញបន្ទាប់ពីការដោះឲ្យក្លឹបផ្សេងចិត្តជាងកំពុងទៅរួមទាំងការចាត់តាំង ការជុកបានខ្សែបម្រើឆ្នាំចុច Bellingham មកកាន់ក្រុមផងដែរក៏ប៉ុន្តែយ៉ាងណាក៏ដោយបើយើងទៅតាមរបាយការណ៍ចង់ត្រួយមួយបានបង្ហាញថាឥឡូវនេះអាចនឹងមានការផ្ទេមួយផ្សេងទៀតតាកទិនជាមួយនឹង Haiki Midel ក៏ប៉ុន្តែមានភៀបលេខធ្នូចេះខ្លាំងចាប់តាំងពីគេបានចែកចែងពីទីកដី Santiago Benavou មិនត្រឹមតែប៉ុណ្ណោះបើតាមអ្នកកាសែតគឺលោក academy ថ្មីថ្មីនេះបានអះអាងថាហាក៊ីមីហបដូចជាមានបំណងចង់វល់ត្រឡប់ទៅកាន់ក្លឹបអតីតរបស់ខេវិនហៃធំទាំងបានលើកទឹកចិត្តឲ្យមិត្តរួមក្រុម PSG របស់ខ្លួនគឺ Kylian Mbappe ផ្ទេទៅកាន់ទីនោះផងដែរប្រភពដដែលនេះក៏បានបង្ហើបឲ្យដឹងទៀតថាខ្សែការពារសញ្ជាតិម៉ារ៉ុកនៅតែមានចិត្តស្រឡាញ់ចំពោះក្លឹប Real Madrid ហើយចង់បង្កើតអាជីពដ៏ជោគជ័យមួយរបស់ខ្លួននៅទីនោះបន្ទាប់ពីរដូវកាលដំបូងរបស់ខ្លួននៅលើទឹកដីអេស្ប៉ាញគេធ្លាប់បានឈ្នះពានរង្វាន់ធំៗជាច្រើនរួមមាន UEFA Champions League, UEFA Super Cup, Spanish Super ជ័យដើមរ eal Madrid ចង់ទិញនោណាក៏បានតែ Barcelona ມັນខ្លាំងរហាស់ព្រោះមានយុវជនមានគុណភាព might my niece ខ្សែបម្រើឆ្នាំរបស់ក្រុមបាសេឡូណាគឺកីឡាករ Gavi បានផ្ដលបတ်សម្ភិទ្ធទៅកាន់ Mudelu Deportivo ដោយនិយាយអំពីស្ថានភាពបច្ចុប្បន្នរបស់ក្លឹបខ្លួននឹងហេរញ្ញវត្ថុដែលកំពុងតែជួបវិបាកនឹង head phone លំបាកនៅក្នុងការផ្ទេកីឡាករដើម្បីមកផ្ឹងរឹងក្រុមនៅក្នុងរដូវកាលថ្មីក៏ប៉ុន្តែទោះបីជាយ៉ាងណាក៏ដោយតារាបាល់ទាត់វ័យ18ឆ្នាំរូបនេះបានបញ្ជាក់ផ្ដល់ថាក្រុមរបស់ខ្លួនគឺមានភាពរងមមគ្រប់គ្រាន់ដើម្បីប្រជុំមកជាមួយនឹងក្រុមគូប្រជែង Real Madrid បើទោះបីជាពួកគេមានលទ្ធភាពទិញជួលកីឡាករល្អល្អមកកាន់ក្រុមយ៉ាងណាក៏ tapi ត្រូវបានគេសួរនាំអំពីការចចហត្ថលេខារបស់ក្លឹបរៀលម៉ាដ្រីតទៅលើខ្សែបម្រើចុចបេលីងហែមកាត់ពីពេលថ្មីថ្មីកាវីបានបង្ហាញមតិយុបល់របស់ខ្លួនថាបាស្អេឡូណាមិនមែនជាក្លឹបដែលមានស្ថានភាពហេរញ្ញវត្ថុល្អនោះឡើយក៏ប៉ុន្តែយើងនៅតែមានកីឡាករឆ្នាំឆ្នាំហើយយើងនៅតែជាក្រុមដ៏ខ្លាំងមួយរៀលម៉ាដ្រីតអាចចចហត្ថលេខាលើនរណាក៏បានក៏ប៉ុន្តែខ្ញុំមិនដាច់ខ្វល់ឡើយយើងមានកីឡាករពតុលខ្លួនហើយយើងនឹងតស៊ូរហូតដល់ទីបញ្ចប់ Bayern Munich នឹងពឹងយកតារាឆ្នាំម្នាក់ទៀតពីក្រុម Manchester City យោងតាមប្រប័យការចុងក្រោយមួយបានបញ្ជាក់ថាខ្សែការពារ Walker កាន់តែខិតជិតនៅក្នុងការប្តេជ្ញាចិត្តរួមជាមួយនឹងក្លឹប Bayern Munich ហើយខណៈដែលការពិភាក្សាកំពុងបន្តធ្វើឡើងរវាងក្លឹបយក្សនៃប្រទេសអាល្លឺម៉ង់និង Manchester City ចេះស្ដែងកីឡាករវ័យ33ឆ្នាំរូបនេះបានប្តេជ្ញាចិត្តជាមួយនឹងក្រុម Manchester City កាលពីឆ្នាំ2017ហើយបានដើតទួនាទីយ៉ាងសំខាន់ដោយរួមចំណែកជួយក្លឹបមួយនេះឲ្យឈ្នះពានរង្វាន់ Premier League ចំនួន5លើក Champions League 1លើកជាលើកដំបូងនៅក្នុងប្រវត្តិសាស្ត្ររបស់ក្លឹបផងដែរ ក៏ប៉ុន្តែយ៉ាងណាក៏ដោយបើជុំតាមការចុចផ្សាយពី The Athletic តិចបានបង្ហាញយ៉ាងដឹងថា Walker Ha បេដូចជាមានបំណងចង់ចាយចេញពីក្រុម Man City នៅពេលដែលក ontract បច្ចុប្បន្នរបស់ខ្លួននៅសល់ត្រឹមតែរយៈពេល1ឆ្នាំទៀតតែបណ្ណោះប្រភពដដែលនេះក៏បានបន្ថែមឲ្យដឹងទៀតថា Elneney Club បេជុំមេនិចកំពុងខ្លាចជាប َيْ កភិបដែលធ្វើបំផិតនៅក្នុងការនាំយក Walker ទៅកាន់ក្រុមរបស់ខ្លួនស្របពេលដែលការចរចាត្រូវបានធ្វើឡើងរួចរាល់ឲ្យហើរឿងភាកី Club ទាំងពីរហើយវាត្រូវបានគេរំពឹងថានឹងអាចឈានដល់ការព្រមព្រៀងគ្នានៅក្នុងពេលឆាប់ សម្អាចឹកសំខាន់របស់ Man City មានឈ្មោះនៅក្នុងបញ្ជីត្រូវបញ្ចេញចោល Gündogan ស្ថិតនៅក្នុងបញ្ជីកីឡាករដែល Man City ត្រូវបញ្ចេញនាដំណាច់រដូវកាលនេះខ្សែបម្រើសញ្ជាតិអាល្លឺម៉ង់បានរួមចំណែកយ៉ាងសំខាន់សម្រាប់ក្រុម Manchester City នៅក្នុងការឈ្នះពានរង្វាន់3នៅក្នុងមួយរដូវកាលខណៈដែលក្លឹបក៏ចង់ឲ្យគេបន្តលេងនៅទីនោះផងដែរយ៉ាងណាក៏ដោយគេតំណែងជាមានការសម្រេចចិត្តចង់ចែកចាយពីទឹកដី Etihad Stadium ដោយពុំមានតម្លៃផ្ទេរបន្តពីចំណាយពេលនៅក្លឹប Manchester City រយៈពេល7ឆ្នាំខ្សែបម្រើវ័យ32ឆ្នាំបានជួយក្រុមដែលដឹកនាំដោយលោក Pep Guardiola ឈ្នះជើងឯក Premier League លើក FA Cup លើក League Cup លើកនិង Champions League ចំនួន1ដងផងដែរកីឡាករសញ្ជាតិអាលម៉ង់រូបនេះមានការផ្សារភ្ជាប់ជាមួយនឹងក្រុមបាស្អេឡូណាហើយគេអាចនឹងចូលរួមជាមួយនឹងទឹកដីខេមណូនៅក្នុងទីផ្សារដោះដូរកីឡាករដីកណ្តៅបន្ទាប់ពីផុតក ontract ជាមួយ Man City ក្រៅពី Gegen gegen Club ជាឯកក្របខ័ណ្ឌ Premier League ក៏បានបញ្ចេញកីឡាករផ្សេងផ្សេងទៀតនៅក្នុងបញ្ជីដែលត្រូវបញ្ចេញផងដែររួមមាន Ayemang, Rowan MacDonald និង Benjamin Medhi <laughs> ផងដែរ PSG ចង់លើ Mbappe ទៅឲ្យ Man U បើសិនជាក្រុមម្ចាស់ក្លឹបថ្មីបានក្សែតเดមេរ៉ូបានរាយការណ៍មកថា PSG ចង់លក់ Kylian Mbappe ទៅឲ្យក្លឹប Manchester United ទោះបីជាយ៉ាងណាក៏ដោយលូត្រាតែក្លឹបបៃតងក្រ Manchester United ត្រូវកັນកាប់ដោយមហាសដ្ឋ័យមកពីប្រទេសកាតាតើបអាចមានប្រាក់គ្រប់គ្រាន់ដើម្បីធ្វើការផ្លាស់ប្តូរដ៏ធំបែបនេះស្របពេលដែល Man U នឹងត្រូវប្រជុំមកជាមួយនឹងក្លឹបយកនៅក្នុងប្រទេសអេស្ប៉ាញ Real Madrid នឹងការប្រជែងចំពោះហត្ថលេខាយក Mbappe ក្សែតខាងលើបានសរសេថា PSG កំពុងរៀបចំលក់ Mbappe ទៅឲ្យ Chelsea United នេះរដូវក្តៅខាងមុខនេះស្របពេលដែលប្រសិនបើកាដេញថ្លៃយកក្លឹបនេះពីសំណាក់មហាសេដ្ឋីគឺព្រះអង្គម៉ាចាសត្រិចចស៊ីមដែលគ្រប់គ្រងដោយរដ្ឋកត្តាទទួលបានជោគជ័យអេមបេនឹងមិនចោះហត្ថលេខាលើក ontract ថ្មីជាមួយនឹងក្រុម PSG ឡើយដែលមានន័យថាគីសស ੰਜ ាយរបស់គាត់នឹងផុតកំណត់នៅក្នុងរយៈពេល12ខែទៀតកាសែតមានរោ Football បានអះអាងទីថាអាទិភាពរបស់ក្លឹបនៅក្នុងប្រទេសបារាំងគឺធានាថាអេមបេមិនត្រូវចែកចាញ់ដោយគ្មានដំណ័យផ្ទេមានន័យថាពួកគេត្រូវបង្ខំចិត្តរៀបចំដើម្បីលុកខ្សែប្រយុទ្ធកម្ពុលរបស់ខ្លួននៅក្នុងរ ដែលខាងមុខនេះតែម្ដងទន្ទឹមនឹងនេះផងដែរអេមបេបានបញ្ជាក់រួចហើយថាគាត់គឺមិនមានបំណងបន្តនៅជាមួយនឹងក្រុមចਿੰងឯកក្របខ័ណ្ឌលីកអង់លឺពីរដូវក្តៅនេះនោះទេដូចនេះតើ PSG បង្ខំចិត្តដាក់លក់ក្របពេជ្ររបស់ខ្លួននៅក្នុងទីផ្សារដដូកីឡាកររដូវក្តៅខាងមុខព្រោះក្លឹបនឹងថាប្រសិនបើពួកគេមិនលក់អេមបេនៅក្នុងពេលឥឡូវនេះនោះទេពួកគេនឹងបាត់បង់កីឡាករសម្ជិទ្ធបានខាងលើដោយគ្មានបានទទួលអ្វីទាំងអស់នៅពេលដែលអេមបេអស់ក ontract នឹងចេញទៅ Manchester United និង De Gea ដល់ពេលចាច់ផ្លូវគ្នា Manchester United ត្រៀមចាច់ផ្លូវគ្នាជាមួយនឹង David De Gea បន្ទាប់ពីគាត់មិនមានឈ្មោះនៅក្នុងបញ្ជីកីឡាករដែលត្រឫសសាទុកនេះរដូវកាលក្រោយនេះចាំទីវ័យ32ឆ្នាំនឹងផុតកង់ត្រានៅទឹកដី Old Trafford នៅថ្ងៃទី30ខែមិថុនាហើយមិនត្រូវបានបន្តកង់ត្រាថ្មីនោះទេយើងទៅតាមប្របៃកាចុងក្រោយ De Gea អាចជ្រើសរើសមិនចោះកិច្ចសន្យារយៈពេល2ឆ្នាំជាមួយនឹង Man U ហើយហើយផ្លាស់ទៅកាន់ Arabit Saudi ជាមួយនឹង Cristiano Ronaldo ឬ Karim Benzema ក៏ថាបាន De Gea អាចតស៊ូជាមួយនឹងតម្រងលេងហើយ បានរងការរីកលំយ៉ាងខ្លាំងនៅក្នុងរដូវកាលថ្មីកន្លងទៅរួមទាំងបានឃើញបង្កកំហុសជាច្រើនលើកច្រើនសាររួមទាំងការប្រគួតវគ្គផ្តាច់ប្រတ်នៃពានរង្វាន់ FA Cup លទ្ធផលនេះបានធ្វើឲ្យ Manchester United ចាញ់គូប្រកួតរួមទីក្រុងរបស់ខ្លួនគឺ Manchester City យោងទៅតាមកាសែត Daily Mail បានឲ្យដឹងថា Manchester United មិនជឿជាក់ថាកីឡាករសញ្ជាតិអេស្ប៉ាញរូបនេះនឹងជ្រើសរើសបន្តក ontract របស់គាត់ជាមួយនឹងក្លឹបបន្តទៀតនោះទេហើយក៏បានរកឃើញអ្នកស្នងតម្លាញរួចទៅហើយដោយមានបំណងចង់បាន Diego Costa <coughs> របស់ក្រុម Porto ដែលជាអ្នកចាំទីនេះបើតាម ការបញ្ជាក់របស់គ្រូបង្រឹកលោករិទ្ធិនហាកអាសងទីនត្រូវចំណាយពេលជាច្រើនឆ្នាំបើសិនជាចង់បំបីកំណត់ត្រាមួយនៅក្នុងពិភពបាល់ទាត់នេះពេលបច្ចុប្បន្នក្រុមជំនួយចិត្តអាសងទីនត្រូវបានមហាជនទទួលស្គាល់ឲ្យថាជាជំនួយចិត្ត ក៏ដូចជាក្រុមដកខាងមកពីបណ្ដាប្រទេសអាមេរិកឡាទីនដោយតាមរយៈការឈ្នះពានរង្វាន់ពិភពលោក FIFA World Cup 2022ក៏បានរុញឲ្យក្រុមជម្រើសជាតិអាសង់ទីនឡើងមកឈរនៅចំណាត់ថ្នាក់ទី1នៅក្នុង FIFA Ranking ផងដែរយ៉ាងណាក្ដីអាសង់ទីនក៏ត្រូវការពេលវេលាជាច្រើនឆ្នាំទៀតផងដែរប្រសិនបើចង់បំបែកកំណត់ត្រារបស់ក្រុមជម្រើសជាតិអ៊ីតាលីមួយនោះគឺកំណត់ត្រារក្សាការពីមិនឲ្យស្គាល់ပြាកតែចាញ់រហូតដល់ទៅ37ប្រកួតជាប់គ្នារបស់ក្រុមជម្រើសជាតិអ៊ីតាលីខណៈដែលកំណត់ត្រាមួយនេះក្រុមជម្រើសជាតិអាសង់ទីនខិតជិតនៅក្នុងការបំបែករឿងម្ដងទៅហើយក៏ប៉ុន្តែ ហើយវាត្រូវបានរៀបរៀងដោយក្រុមចម្រុះជាតិអរ៉ាប៊ីសាអូឌីតគួរឲ្យដឹងផងដែរថាក្រុមចម្រុះជាតិអេសង់ទីនធ្លាប់បានរក្សាការឈ្នះ35ប្រកួតជាប់ជជាប់គ្នាដែរធ្វើឲ្យសារព័ត៌មានធំៗជាច្រើនរបស់អ៊ីតាលីចាប់ផ្សាយថាអេសង់ទីនគឺជាក្រុមបំបីកំណត់ត្រារបស់ក្រុមចម្រុះជាតិអ៊ីតាលីក៏ប៉ុន្តែផ្ទុយទៅវិញក្រុមម្ចាស់ជើង World Cup 2022បានបរាជ័យក្រុមផ្ទ្វីជើងរបស់ក្រុមចម្រុះជាតិអរ៉ាប៊ីសាអូឌីតនៅក្នុងការប្រកួតជុំទី1នៃវិកច័យពូល FIFA World Cup 2022នេះទឹកដីនៃ សិនបែចុងប umbai កំណត់ត្រានរបស់អ៊ីតាលីនៅក្នុងការឈ្នះច្រើនបែបនេះរៀលម៉ាត្រីតត្រៀមប្រកាសសមាជិកទី4ហើយក្លឹបរៀលម៉ាត្រីតកំពុងមមាញឹកនៅក្នុងទីផ្សារដកកីឡាករระดับកណ្ដាលនេះដោយពួកគេបានប្រកាសពី ការចូលរួមរបស់កីឡាករ Franck Casia Ibrahim Dias និង Jude Bellingham ឲ្យពួកគេក៏កំពុងតែព្យាយាមនៅក្នុងការនាំយកកីឡាករបានបន្ថែមទៀតដើម្បីមកចូលរួមក្រុមរបស់ពួកគេផងដែរបន្ថែមពីឡាករបន្តបអាចជាខ្សែប្រយុទ្ធ Jesse Lu នេះបើយើងទៅតាមការចុះផ្សាយរបស់សារព័ត៌មានเรเลโวដែលបានរាយការថាក្លឹបអធិរាជសចិត្តជាដលការសម្រាប់ចិត្តនៅក្នុងការប្តេជ្ញយកីឡាករចាស់ហួសរូបនេះហើយ Joselu គឺអាចនឹងចូលរួមជាមួយនឹងក្រុម Real Madrid ក្រុមលក្ខណៈជ័យជម្នះពីក្រុម Espanyol ដែលបានធ្លាក់ចេញពីក្របខ័ណ្ឌ La Liga នៅដំណាក់កាល2022-2023ខ្សែប្រយុទ្ធសញ្ជាតិអេស្ប៉ាញនិងបង្ហាញខ្លួនជា플레이ការនៅក្នុងនាមជាកីឡាកររបស់ក្រុម Real Madrid នេះថ្ងៃអង្គារកាលមុនខណៈដែលបច្ចុប្បន្នគេកំពុងជួយក្រុមនេះដឹកនាំដោយលោក Luis De La Fuente ត្រៀមប្រកួតវគ្គប្រណាំងពីពីរង្វាន់ UEFA Nations League គររំលឹកផងថា Joselu ធ្លាប់លេងនៅក្រុម Real Madrid ចន្លោះឆ្នាំ2009ដល់2012ក៏ប៉ុន្តែគេហាក់ពិបាកនៅក្នុងការបង្ហាញសមត្ថភាព ពីក្នុងក្រុមធំមុនពេលត្រូវបានលក់ទៅឲ្យក្លឹបនៅក្នុងប្រទេសអាលម៉ង់ Hoffenheim ហាសាតកំពុងពិចារណាជាមួយនឹងក្លឹប3ដើម្បីទៅចូលរួមអេដិនហាសាតបានចែកចេញពីក្រុមព្រីមៀរមេតរិចឲ្យក្រោយចប់រដូវកាល2022-2023ខ្សែបម្រើជម្រើសជាតិបែលស៊ិករូបនេះគឺមិនត្រូវបានក្រុមលូកូឡូអេសលទីឲ្យនៅតរទៅទៀតនោះទេដោយសារតែបញ្ហារបួសញីពេចកីឡាករវ័យ32ឆ្នាំមានជម្រើសចំនួន3គឺមួយចង់ទៅចូលរួមជាមួយនឹងលីកកំពូលរបស់សហរដ្ឋអាមេរិកទី2ចូលនិវត្តន៍និងទី3ទៅប្រកបអាជីពនៅក្នុងស្រុកកំណើតនេះបើជឹងទៅតាមការចប់ខ្សែរបស់សាព័ត៌មាន AS ប្រទេសអេស្ប៉ាញជាមួយនឹងកូនកូនទាំង5របស់គេផងដែរគួរឲ្យនឹកឃើញថា